សូមជូនរឿងធុនតេវវគ្គ1កាលពីយូរយារផ្លោកណាស់មកហើយមានប្តីប្រពន្ធពីរនាក់ការជាមួយគ្នារស់នៅយ៉ាងមានសេចក្តីសុខប៉ុន្តែពួកគេអត់មានកូនអលីងដោយសារតែប្តីប្រពន្ធពីរនាក់នោះញ៉ាំអំបិលអ៊ីយ៉ូតច្រើនទើបពួកគេមានគំនិតមួយអណែម៉ែវាពួកយើងរៀបការយូរហើយប៉ុន្តែអត់មានកូនអាម៉ែវាមកពីអូវីឯងណាមិនកើតណាអីម៉ែវាក៏ជាថាចឹងមិនកើតអាម៉េចមកយប់ពីរបីដងអត់កើតទៀតណែអូវីខ្ញុំលើកថានេះលោកតាម្ចាស់ស្រុកយើងប្រកែកស័ក្តិសិទ្ធិខ្លាំងណាសុំអីបានហ្នឹងឥឡូវយើងគិតទៅសុំកូនមួយអូវីឯងយីបើប្រកែកស័ក្តិសិទ្ធិសុំអីបានហ្នឹងឥឡូវសុំលុយស៊ី570សិនមកអូយយ៉ាប់ហ្មងអូវីបើលោកតាលហាមជាងយើងទៅទៀតណាអើអាចចឹងតោះតោះឥឡូវទៅសុំហ្មងតោះពេលទៅដល់អណែលោកតាអើយលោកតានេះពួកខ្ញុំមកទាំងពីរអ្នកប្តីប្រពន្ធនេះសូមឲ្យលោកតាហ្នឹងពួកខ្ញុំរៀបការយូរហើយប៉ុន្តែអត់មានកូនទេលោកតាអើយឥឡូវសូមឲ្យលោកតាហ្នឹងឲ្យកូនមួយមកខ្ញុំមិនភ្លេចកូនលោកតាទេពេលដែលខ្ញុំមានកូនហើយខ្ញុំនឹងទិញ iPhone X Max ឲ្យលោកតាមួយណាស់ហើយលោកតាអើយឲ្យខ្ញុំមកដោតថតជីបបាលោកតាទៀតសាធុសាធុសាធុនោះពេលយប់ឡើងមិនអីទូទីចាំយឺឲ្យកូនទៅភួងឯងមួយតែកុំភ្លេចណា iPhone X Max និងដោតថតជីបបាឲ្យហើយផងអរគុណណាស់អើយបាយបាយ See you tomorrow ខ្លួនខ្លួនអូវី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 អើអមៃអើអមៃបាយវីហ៎អមៃអូយអញមិញញោមខ្ញុំអាចសាប់ឃើញលោកតាប្រាប់ថាឲ្យកូនមួយហើយក៏ថាកំភ្លេចតែ iPhone X Max គាត់មិនផងអូ my god យើងមានកូនឯងម៉ែវាអើយអូយម៉ែវាអើយមិញញោមពុកវាសាប់ថាអ៊ីវ៉ាសុំស្រឡាញ់ផងឡូម៉ែវាដាស់បាច់បាត់ហ៎ថាទម្លាក់លើខែឡូអូយនេះវៃគាត់ចាំងក៏ពឹងសាប់ថានេះគេឲ្យកូនផងទៅសាប់ឃើញអ៊ីវ៉ាណាក្រុមអឺជិះមានអីគាត់យកសាប់ម៉ែវាចេះប្រកាន់ឯងបើយកសាប់ថាអ៊ីវ៉ានឹងសុំស្រឡាញ់តែប៉ុណ្ណឹងទេលុះពេលព្រឹកឡើងអត់បោះម៉ែវិញទៀតចាស់គ្រូហោរមុខនេះចាស់ជំរាបសួរលោកយាយអឺលើកដៃថ្វាយព្រះម្ដងអាដែរប្រោជួយផាកប្រោដកឲ្យប្រោជួយប្រោអើយដៃបាត់ឲ្យប្រោអើយចាប់ផ្ដោយអើឲ្យវាមានកាយឲ្យម្ដងចាស់លោកយាយយកមិញខ្ញុំយកសពឃើញលោកតាឲ្យកូនប៉ុន្តែខ្ញុំមិនដឹងថាកូនខ្ញុំស្រីឬមួយប្រុសខ្ញុំតោកបណ្ឌិតអ៊ីកូមិញគេថាអ៊ីកូផលិតការទេព្រួយដល់តែ6 7ខែបើបណ្ឌិតឃើញអើយចាំងចាំមកផ្លែដល់មីនាងាយាយកំពុងដោនឡូតកម្មវិធីគ្រូទីក្នុង Play Store អីលោកយាយគ្រូទីទំនើបដល់ហើយអើអរគុណណាស់ដែលសរសើរអូកូនមីនាងឯងហ្នឹងប្រអុយអូវាកូនយើងប្រអុយអីកូនយើងប្រហើយកូនខ្ញុំចមុខមិនដែរលោកយាយអេនេះសែងកូនវាតែថ្ងៃមុខតោខ្លាចជាអាយដំតែអញមិនប្រាប់ទេអើកូនមីនាងឯងធំឡើងទៅក៏ចាស់គេដាច់ខ្លៃហើយអោចាចាលោកយាយអាមកប៉ាវិញទៅវិញតមកយកចែកមកអេមិនទេចែកនឹងទុកណាស់ហើយ9ខែក្រោយអើយខ្សិតកើតកូនហើយអណែអណែអោវានេះយកនេះកូនប្រុសអើយកូនប្រុសអូខ្ញុំបានកូនប្រុសលោកបងអើយចូលបានកូនប្រុសសាទរផងលោកបងអើយអណែនិយាយហើយក៏បានបើកព្រៃអញខែនឹងជាប់ធៀបការគេ10រោគហើយវើយហើយចុះឥឡូវកូននឹងដាក់ឈ្មោះអីឥឡូវដាក់ឈនសវណ្ណរាជទៅបងនោះដាក់ឈនសវណ្ណរាជអឺដាក់ឈនសវណ្ណរាជទៅវិញហើយឥឡូវក៏ដាក់ឈ្មោះអីអឺដាក់អ៊ីណូរបស់អ៊ីណូយើដាក់អ៊ីណូឥឡូវម៉ែអូដាក់ឈ្មោះអីស្រាច់លើម៉ែអូគេទេអត់ទេកូននឹងដាក់ឈ្មោះធុនតាវអឺមានអីធុនតាវអាព្រោះតាធុនតាវក៏បានធុនតាវអូអាធុនតាវអូអេធុនតាវក៏បានដែរធុនតាវធុនតាវក៏ព្រោះម្យ៉ាងដែរម្នាងអើយហើយ3ខែទៀតចាំបើកផ្នែក